សូមថ្វាយបង្គំព្រះបីដងត្រៃព្រះសូត្រថ្លៃព្រះអភិធម្មអវាទសម្ពុទ្ធថ្លៃឧត្តមត្រង់បានរៀបចំរួចជាស្រេចចំនួន110ភាងចប់ទាំងសពគ្រប់បានសម្រេចដោយព្រះសម្ពុទ្ធគង់ជាស្ដេចមកគង់ជាស្រេចក្នុងខ្មែររដ្ឋព្រះត្រៃលោកនីទ្រង់ត្រាស់ថាអាយុសាសនានេះកំណត់84000ទៀងតតអវាទប្រាកដពិតមិនផនព្រះធម្មខណ្ឌស្បានជាងស្ដាងមួយមួយនេះឯងជាអរហន្តសម្មាសម្ពុទ្ធគ្រប់គ្រាន់បានត្រាស់រយពាន់ថ្លៃវិញសុទ្ធដែលជាងសម្ពុទ្ធជាសាស្តាក្នុងត្រៃលោកាវិសែងសុទ្ធដែលជាខេមរាខេមរៈបុត្រអនអង្គលំអត់ថ្វាយវន្ទីសូមជួយប្រោសប្រានបានរួចទុកជាតិនេះជាតិមុខទាំងអង្គគ្នាពេញទាំងប្រទេសកម្ពុជាសូមជួបជ័យយាជានិច្ចហងសូមអនុមោទនី។